بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله بنا دجن لكي نجيتها نبي محمد رك رسول الله جن لن جن جن صلوات الله نبي بريم صلى الله عليه وسلم. برسان بجن لكي نجيتها نبي محمد هاي رسول الله هاي តែ យើង មិន សលាវាត លើ នប៊ី ទេ យើង នឹង គឺ ជា មនុស្ស អន់ មនុស្ស ខាត បក ម្នាក់ ដែល នប៊ី សល្លល្លោហ៊ អាឡៃហ៊ី វ សាឡាម បាន ប្រាប់ នៅ ក្នុង ហាឌីស នេះ រ៉ាយម៉ អាន ហ្វូរ៉ាជូលិន ذុគីរទូ عنده فلم يصلي علي الى اخر الحديث رواه الترمذي. មាន ថា នប៊ី សល្លល្លោហ អាឡៃហ៊ី វ សាឡាម មាន ប្រសាសន៍ ថា រ៉ាយម៉ អាន ហ្វូរ៉ាជូលិន បរោះ ម្នាក់ គាត់ អន់ ឬ ក៏ ខាត បង ذុគីរទូ عنده ដោយ គេ រំលឹក ឈ្មោះ ខ្ញុំ នៅ ចំពោះ មុខ គាត់ فلم يصلي علي គាត់ មិន សលាវាត មក លើ ខ្ញុំ ទេ គាត់ លឺ គេ និយាយ ថា រ៉ាស៊ូលុល្លោះ នប៊ី មូហាម៉ាត់ នប៊ី និយាយ ចេះ នប៊ី និយាយ ចុះ នប៊ី ប្រាប់ លឺ ពាក្យ នប៊ី គាត់ នៅ ស្ងៀម គាត់ អត់ បាន សលាវាត ទៅ លើ នប៊ី ទេ គាត់ នឹង គឺ ជា មនុស្ស អន់ ឬ ក៏ មនុស្ស ខាត បង អី ដែល នប៊ី សាឡាម បាន ប្រាប់ នៅ ហាឌីស នេះ រ៉ាយម៉ អាន ហ្វូរ៉ាជូលិន ذុគីរទូ عنده فلم يصلي علي សលាឡោះ عليه وسلم ប្រាប់ យើង យ៉ាង ដូច នេះ អញ្ចឹង យើង នេះ ណា ច្បាប់ អ៊ីស្លាម បង្កប់ ប្រើ យើង ឲ្យ យើង ធ្វើ អំពើ ល្អ ឲ្យ បាន ច្រើន មិន ថា អំពើ ល្អ នោះ ជា ប៉ះឡា សដកា ឬ ក៏ ជា សម្បះ យ៉ាង សូណាត ឬ មួយ ក៏ ជា អំពើ ល្អ ផ្សេង ផ្សេង នោះ ទេ ច្បាប់ អ៊ីស្លាម បង្កប់ ប្រើ ឲ្យ យើង ធ្វើ ឲ្យ បាន ច្រើន អញ្ចឹង ពេល ណា ដែល យើង ឮ គេ រំលឹក នប៊ី មូហាម៉ាត់ ហើយ គេ និយាយ ថា រ៉ាស៊ូលុល្លោះ នប៊ី មាន ប្រសាសន៍ អញ្ចឹង នប៊ី មាន ប្រសាសន៍ អញ្ចឹង ហើយ យើង អត់ រំលឹក ទៅ យើង អត់ ជិគិត យើង អត់ សលាវាត ទៅ លើ នប៊ី ទេ យើង នេះ គេ ជា មនុស្ស កំណាញ់ ແລະ កំណាញ់ ម្នាក់ អញ្ចឹង ផល ប្រយោជន៍ ដែល យើង សលាវាត ទៅ លើ នប៊ី ម្ដង នោះ អល់ឡោះ តាអាឡា នឹង សលាវាត មក ចំពោះ យើង 10 ដង អានេះ ប៉ះឡា វា ធំ ធេង មែនទេ នៅ ក្នុង ហាឌីស មួយ នប៊ី សល្លល្លោះ អាឡៃហ៊ី វ សាឡាម មាន ប្រសាសន៍ ថា មាន សល្លា អាឡៃយ្យ សលាតាន វ៉ាហិដាតាន សល្លល្លោះ អាឡៃហ៊ី 10 សលាវាត វ៉ាហុតតត អានហ៊ូ 10 ខតីអាត វ៉ារូហ្វីអាត ឡាហ៊ូ 10 ដារាជាត រវ៉ាហ៊ុ នសាអ៊ី មាន ន័យ ថា نبي صلى الله عليه وسلم يمرسحتها من صلى علي صلاة واحدة صلى الله عليه 10 صلوات نونا هاي دا قد صلوات ملوك نعم دون الله تعالى نن صلوات لو قد وين دق دون وحطت عنه 10 خطيئات هاي كي نن لوب بمبات دوسا ربك كون جمعون دواب وروفيات له 10 درجات هاي كي نن لوك درجة لوك مرات ربك كون جمعون دواب داي جن نو بينا دي جن صلوات لو نبي تا مدون تي نه الله تعالى صلوات ملون جن دواب دون هاي اتنى بها بيك كلاين من ينك كي الله تعالى لوك بمبات دوسا جن جال جمعون دواب هاي الله تعالى جن لوك مرات جن جمعون دواب داي نن جن صلوات لو نبي مدون كود صلى الله عليه وسلم هاي جو با جن صلوات لو نبي دواب دون بفاي دون 50 ដង 100 ដង លើ នឹង ទៅ ទៀត ឬ ក៏ ក្រោម នឹង យើង គុណ ទៅ ណា យើង អ្នក ទទួល ផល ពី អល់ឡោះ Subhanahu wa ta'ala អញ្ចឹង បាន នប៊ី ប្រាប់ ក្នុង ហាឌីស មួយ នោះ ណា រ៉ាយម៉ អាន ហ្វូរ៉ាជូលិន ذុគីរទូ عنده فلم يصلي علي អន់ ណា បរោះ ម្នាក់ នឹង ណា ឬ ក៏ ខាត បង ហើយ នៅ ពេល ណា ដែល គាត់ លឺ គេ រំលឹក ឈ្មោះ ខ្ញុំ តែ គាត់ មិន បាន សលាវាត ទៅ លើ មកលើ ខ្ញុំ ទេ អញ្ចឹង ពេល ណា ដែល យើង សលាវាត ទៅ លើ នប៊ី នេះ យើង បាន ប៉ះឡា ពី អល់ឡោះ ហើយ បើ យើង មិន សលាវាត ទេ យើង ជា មនុស្ស កំណាញ់ ទី 1 ទី 2 យើង អត់ បាន បង្កើត អំពើ ល្អ ដោយ យើង មិន បាន សលាវាត ទៅ លើ នប៊ី ផង ពេល យើង ឮ នប៊ី គេ និយាយ ថា នប៊ី ថា អញ្ចេះ នប៊ី ថា អញ្ចេះ យើង នៅ ស្ងៀម នឹង យើង មិន បាន បង្កើត អំពើ ល្អ របស់ យើង កន្លែង នេះ ទេ អញ្ចឹង មាន ន័យ ថា យើង ខាត ឲ្យ កន្លែង នឹង នោះ ណា អញ្ចឹង បាន ច្បាប់ អ៊ីស្លាម បង្កប់ ប្រើ យើង ឲ្យ យើង ធ្វើ លម្អ ឲ្យ បាន ច្រើន អញ្ចឹង ចាប់ ពី ពេល នេះ ត ទៅ ណា ទាំង មី ទាំង អោង ទាំង បង ប្អូន ទាំង មីង មា ពេល ណា ដែល យើង ឮ គេ និយាយ ថា នប៊ី មូហាម៉ាត់ និយាយ ចេះ យើង ឮ ពាក្យ នប៊ី សលាវាត ទៅ លើ គាត់ ភ្លាម សល្លល្លោហ៊ូ អាឡៃហ៊ី វ៉ាសាឡាម ណា យើង ឮ ពាក្យ រ៉ាស៊ូលុល្លោះ
Muhammad ឈ្មោះរបស់គាត់ salawat ទៅលើគាត់ភ្លាម sallallahu alaihi wasallam ណាយើងកុំនៅស្ងៀមកុំនៅស្ងៀមវាចូលនៅក្នុងអ្នកដែលគំរិះកំណាញ់ទៅទៀត al bakhilu man dhukirtu 'indahu falam yusalli alayhi sallallahu alaihi wasallam ប្រាប់យើងចឹងចឹងយើងទាំងអស់គ្នាណាព្យាយាមពេលណាដែលយើងឮគេនិយាយ nabi ថាអញ្ចេះ nabi ថាអញ្ចេះដូចលិញ្ញនិយាយមិនចឹង salawat ទៅលើគាត់ទៅ sallallahu alaihi wasallam ហើយ Allah ta'ala salawat មកលើយើងអត្ថន័យរបស់វាគឺ Allah ta'ala ផ្ដល់រ៉ាហ្មានផ្ដល់បរកាតអឡោះតាឡារំលឹកឈ្មោះរបស់យើងប្រាប់ម្លាយកាត់លើនៅលើមេឃឯណោះអឡោះតាឡាជាម្ចាស់ដែលបង្កើតមេឃទីបង្កើតអ្វីអ្វីសពបែបយ៉ាងទាំងអស់ណារំលឹកឈ្មោះយើងប្រាប់ម្លាយកាត់នៅលើមេឃអញ្ចឹងអានេះវាជារឿងសំខាន់បំផុតចំពោះសម្រាប់យើងនៅពេលណាដែលយើងសាឡាវ៉ាទៅលើនប៊ី sallallahu alayhi wa sallam អញ្ចឹងយើងទាំងអស់គ្នានាំគ្នាសាឡាវ៉ាទៅលើនប៊ីបានច្រើនណានៅផ្ទះក៏ដោយនៅមស្ជីតក៏ដោយនៅស្រែចម្ការក៏ដោយនៅកន្លែងណាក៏ដោយបើទោះបីជាយើងជិះឡានជិះម៉ូតូអីសាឡាវ៉ាទៅលើនប៊ីអត់អីបាក់ទេណាអត់អីចំណាយពេលច្រើនទេសាឡាវ៉ាទៅលើនប៊ី Allahumma salli ala Muhammad wa ala ali Muhammad បានម្ដងបាទ Allahumma salli ala Muhammad wa ala ali Muhammad ម្ដងទៀតបាទអញ្ចឹងអត់ចំណាយពេលវេលាច្រើននោះទេណាហើយក៏វាមិនពិបាកដែរអញ្ចឹងយើងសាឡាវ៉ាទៅលើនប៊ីអបានច្រើនហាដាវ៉ាសលឡោះអាឡានប៊ីណាមូហាំម៉ាដ